សួស្តីប្រិមិត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបកូនាអាត្មានឹងសូមបង្វែរខ្សែចក្ខុរបស់ប្រិមិត្តមកជួបជាមួយនឹងវត្តអារាមព្រះពុទ្ធសាសនាខ្មែររបស់យើងមួយវត្តទៀតដែលស្ថិតនៅក្នុងដែនដីសណ្ដនៃដែនដីមេគង្គឬដែនដីកម្ពុជាក្រមរបស់ផងយើងនោះគឺវត្តខ្លាំងដែលស្ថិតនៅក្នុងអនុសង្កាត់ទី5សង្កាត់ទី6ទីក្រុងខ្លាំងខេត្តខ្លាំងជាវត្តមួយដែលកសាងឡើងនៅក្នុងឆ្នាំ1533បើគិតមកដល់ឆ្នាំ2022នេះគឺវត្តខ្លាំងមានអាយុកាលប្រមាណជា489ឆ្នាំប្លាយហើយនឹងជាពេលវេលាមួយដ៏យូរឡង់ណាស់ដែលពុទ្ធបរិស័ទខ្មែរយើងបានចាប់ផ្ដើមកសាងសម្ដែងទីរកដីពូនជាវត្តដើម្បីឧទ្ទិសចំពោះព្រះពុទ្ធសាសនាតាមអ្វីដែលខ្ញុំបកូនាអាត្មាបានដឹងអំពីព្រះរាជគុណព្រះគ្រូព្រះចៅវត្តិកាដែលព្រះអង្គបានឲ្យដឹងថាវត្តឃ្លាំងជាវត្តមួយដែលបានកសាងនៅលើប្រទេសដីមានចំនួន3825មេត្រក្រឡាជាប្រទេសដីមួយដែលស្ថិតនៅក្នុងទឹកដីនៃខេត្តឃ្លាំងគឺកណ្ដាលក្រុងឃ្លាំងតែម្ដងហើយតាមប្រវត្តិពីដើមទីកន្លែងនេះគឺនៅក្នុងរវាងឆ្នាំ1532វត្តនេះគឺបានកសាងឡើងជាបណ្ដោះអាសន្នដោយការសាងសង់ប្រក់ជាឈើឫស្សីតាមមានតាមបានរបស់ប្រជាជនពុទ្ធបរិស័ទតាមភូមិស្រុកហើយទីកន្លែងនេះដែលមានឈ្មោះថាឃ្លាំងនេះគឺពីដើមជាទីកន្លែងដែលឃ្លាំងឬជំរុកសម្រាប់ដាក់នៅវត្ថុផ្សេងៗហើយការចំណត់នោះពុទ្ធបរិស័ទខ្មែរយើងគឺមានប្រមាណតិចតួចណាស់រស់នៅដុំកំពូតឆ្ងាយដាច់ពីគ្នាមិនសូវមានច្រើនទេយើងទៅវិស័យនៃការកសាងនៃវត្តអារាមគឺក៏ទៅតាមសមត្ថភាពរបស់កម្លាំងទឹកចិត្តនៃពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាចំពោះព្រះពុទ្ធសាសនាហើយមកដល់ឆ្នាំ1533ទើបមានកំណត់កើតជាវត្តពេញទីដែលមានឈ្មោះហៅថាវត្តឃ្លាំងរហូតមកដល់សពថ្ងៃនេះឯងហើយនិយាយអំពីការកសាងរចនានៃក្បាច់ចម្លាក់នានាគឺបានការជួសជុលការកសាងកែលម្អជាច្រើនចំនួនរបស់ព្រះរាជគុណព្រះគ្រូចៅវត្តការពីបុរាណកាលមករហូតមកដល់សម័យក្រោយនេះយើងឃើញក្បាច់ចម្លាក់នៅតែមានរក្សាពលិញជាតិជាតម្រងដើមរបស់ខ្មែរយើងហើយក្បាច់ចម្លាក់នេះគឺជាក្បាច់ចម្លាក់បុរាណសិតសាបដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់យើងមើលនៅជំនាញព្រះវិហាររបស់វត្តឃ្លាំងគឺមានតម្រង់ជាជំនាញព្រះវិហារបែបបុរាណយើងហៅថារូងឧបោសថគណគឺជាព្រះវិហារមួយដែលមានស្ថានតាមតម្រង់ដើមរបស់ខ្មែរយើងហើយក្បាច់ចម្លាក់ហើយរិទ្ធវត្តផតជុំវិញយើងសម្លឹងមើលទៅឃើញមាន3ជាន់ណាតម្រង់ចូលដល់តួរៀងនៃព្រះវិហារគឺរិទ្ធវត្តមាន3ជាន់ហើយជុំវិញរិទ្ធវត្តហ្នឹងគឺមានបន្ទុំទៅដោយក្បាច់ចម្លាក់ដូចជាញាតិញោមពុទ្ធបរិស័ទបានឃើញតាមខ្សែវីដេអូដែលខ្ញុំបកគូណាអាត្មាបានបង្ហាញបន្តនៅពេលនេះThank you.
ចំណែកទៀតដែលនៅខាងត្បូងប្រៅយ៉ាងហ្នឹងគឺតាមខ្សែវីដេអូហ្នឹងគឺជាតម្រងនៃសាលាមធ្យមសិក្សាបាលីណាំបងណាភាគថ្នាក់អហ្នឹងគឺជាភាគខាងត្បូងបើនិយាយរួមទៅគឺក្តោបទាំងអស់នៃដែនដីកម្ពុជាក្រមរបស់យើងពីមុនមកតែយើងនិយមហៅថាដែនដីសន្តិលីមីកុងនេះឯងសត្វព្រៃមិត្តជើងទាំងអស់យើងទស្សនាឃើញនៅរបៀបរៀបចំនៃការកសាងវត្តគឺមានសន្តានជាលក្ខណៈលាយឡំទៅដោយសម្រស់ធម្មជាតិជុំវិញនៃវត្តអារាមនឹងជុំវិញនៃប្រាវហៀនឹងសិតតែមានលម្អទៅដោយដើមត្នោតយើងច្រើននិយមហៅថាទីណាមានដើមត្នោតទីនោះគឺជាទីកន្លែងដែលខ្មែររស់នៅហេតុអ្វីយើងច្រើនតែឲ្យនិយមន័យយ៉ាងនេះពីព្រោះបណ្ដាលរុក្ខជាតិដែលខ្មែរយើងយកជានិមិត្តសញ្ញារបស់ជាតិគឺបានដល់ដើមត្នោតនេះឯងយើងទៅដើមត្នោតក៏ជានិមិត្តរូបមួយដែរសម្រាប់ខ្មែរយើងយកជានិមិត្តរូបរបស់ខ្មែរណោះអញ្ចឹងហើយបានជាយើងឃើញដើមត្នោតយើងហាក់ដូចជាមានអារម្មណ៍នឹងរីករាយចំពោះរុក្ខជាតិចំពោះដើមត្នោតពីព្រោះហ្នឹងហើយគឺជានិមិត្តរូបរបស់ខ្មែរយើងណាហើយញាតិញោមពុទ្ធបរិស័ទឃើញរមណីយដ្ឋាននៅក្នុងខេត្តឃ្លាំងនេះគឺគួរជាទីរីករាយមែនទែនហើយគួរជាទីសម្រាប់បងប្អូនយើងទាំងអស់ដែលមានបំណងចង់មកទេសចរមើលរបៀបការរស់នៅរបស់ខ្មែរយើងនៅក្នុងខេត្តឃ្លាំងមើលរបៀបការកសាងរបស់វត្តខ្មែរក្នុងខេត្តឃ្លាំងនេះគឺយើងមើលឃើញទៅតាមតម្រងបែបបត់ក្បាច់ចម្លាក់ដែលបបការីចិនបបបរោះយើងបានបន្តបន្សល់ទុកមកយើងឃើញថាក្បាច់ចម្លាក់នេះគឺល្អឥតខ្ចោះតែម្ដងហើយសូមបញ្ជាក់ញាតិញោមពុទ្ធបរិស័ទផងដែរថាវត្តឃ្លាំងនឹងគឺជាវត្តមួយដែលមានអាយុកាលចាស់ជាក្នុងចំណោមវត្តទាំងឡាយដែលមាននៅក្នុងខេត្តឃ្លាំងនឹងគឺយើងគិតទៅគឺឆ្នាំ1533មកដល់ពេលនេះគឺ489ឆ្នាំបន្លាយហើយមិនមែនតិចទេណាគឺយូរឡុងណាស់ដែលខ្មែរយើងបានចាប់ផ្ដើមសាប្រុសគឺក៏កសាងជាវត្តអារាមទុកសម្រាប់គេមរតកនៃការគោរពឧទ្ទិសចំពោះព្រះពុទ្ធសាសនាហើយកាលដែលពីសម័យមុនគឺខ្មែរយើងនៅតំបន់ដែនដីសន្តទន្លេមេគង្គឬកម្ពុជាក្រោមនេះគឺមានតិចតួចហើយដីទឹកទលំទលាយការរស់នៅនឹងគឺឆ្ងាយដាច់ជាពីគ្នាអញ្ចឹងទៅបាននឹកឃើញថាវាជាឱកាសមួយសម្រាប់ជនជាតិដីមកតាំងលំនៅរស់នៅរហូតដល់សម័យនេះគឺជនជាតិខ្មែរយើងគឺមានការរស់នៅតិចតួចជាងជនជាតិគេណោះហើយសូមបញ្ជាក់ផងដែរនៅក្នុងខេត្តឃ្លាំងគឺមានវត្តពុទ្ធសាសនាទាំងអស់គឺ92វត្តហើយវត្តឃ្លាំងគឺជាវត្តមួយដែលជាវត្តយកជានិមិត្តរូបណាទូកសាងជាវត្តខ្មែរក្នុងសហគមន៍ប្រជាជាតិដែលរស់នៅក្នុងប្រទេសវៀតណាមនឹងនៅក្នុងភូមិវប្បធម៌នៅក្នុងរដ្ឋធានីហាណូយនឹងគឺបានបង្កើតជាភូមិវប្បធម៌មួយរដ្ឋាភិបាលក៏បានជ្រើសរើសយកនិមិត្តរូបនៃវត្តឃ្លាំងតរងព្រាយប្រវហៀសន្តានអោយដូចគ្នាយកទៅកសាងនៅរដ្ឋធានីហាណូយនឹងនៅក្នុងភូមិវប្បធម៌នឹងដើម្បីជានិមិត្តរូបនៃព្រះពុទ្ធសាសនារបស់ខ្មែរមួយចំណែកនៃប្រជាជាតិរស់នៅក្នុងដែនដីនៃប្រទេសវៀតណាមផងដែរហើយបើញាតិញោមពុទ្ធបរិស័ទយើងចេញផុតអំពីរបងវត្តយើងឈានទៅខាងត្បូងវត្តឆ្លងទៅខាងនោះគឺយើងនឹងបានឃើញនៅអាគារដ៏ស្រស់ស្អាតមួយទីកន្លែងនឹងហើយដែលហៅថាពុទ្ធសាសនាបណ្ឌិតរងដែលជាទីកន្លែងសម្រាប់ជម្រើសនៅសិស្ស
ប្រសង់និស្សិតខ្មែរទាំងអស់នៅក្នុងដែនដីកម្ពុជាក្រមរបស់ផងយើងពេលដែលមានបំណងចង់ទៅសិក្សារៀនសូត្របន្តចំណេះវិជ្ជានៅប្រទេសកម្ពុជាគឺមកប្រឡងជ្រើសរើសនៅកន្លែងសាលាពុទ្ធសាសនាបណ្ឌិតរងនឹងហើយបានបញ្ជូនឡើងទៅរៀនបន្តការសិក្សាសាលាបាលីចន្ទពណ៌នៅវិទ្យាណាចក្រកម្ពុជាហើយពុទ្ធសាសនាបណ្ឌិតរងនឹងគឺបានកសាងឡើងចាប់តាំងពីឆ្នាំ1934-35រហូតដល់ឆ្នាំ1942គឺបានធ្វើពិធីសម្ពោធហើយពុទ្ធសាសនាបណ្ឌិតរងនេះគឺមានឈ្មោះប្រកាសថាក្រមសមាគមសិក្សាវិទ្យាល័យខេមរៈជាតិនៅដែនដីកូសាំងស៊ីនណាអញ្ចឹងភាពថាកូសាំងស៊ីននេះគឺក្នុងពេលដែលដែនដីកម្ពុជាក្រមរបស់ផងយើងនៅក្រមការគ្រប់គ្រងរបស់អាណានិគមនិយមបារាំងណាអញ្ចឹងក្នុងចំនួនបារាំងហ្នឹងគឺយើងមានសិទ្ធិក្នុងការដែលពង្រីកសិក្សារៀនសូត្រនៅចំណេះវិជ្ជាអក្សរសាស្ត្រខ្មែរក៏ដូចជាពុទ្ធសាសនាហើយអាចដាក់ភាកជ្រើសរើសទៅសិក្សាបន្តនៅសាលាបាលីចន្ទពោះនៅរាជធានីភ្នំពេញផងដែរណាដូចជាញាតិញោមពុទ្ធបរិស័ទបានឃើញហើយតាមអ្វីដែលខ្ញុំពុទ្ធអាត្មាបានដឹងហើយក៏យកមកនិយាយអធិប្បាយខ្លះខ្លះដល់បងប្អូនយើងទាំងអស់ដែលបានទស្សនានៅខ្សែវីដេអូនេះហើយបើសិនជាញាតិញោមបងប្អូនយើងទាំងអស់ប្រិយមិត្តយើងមានបំណងចង់មកបន្តដើម្បីយើងទស្សនាចង់មកបន្តដើម្បីយើងមើលឲ្យឃើញនៅទីនេះគឺមានភាពល្អមែនទែនហើយបានឃើញច្បាស់ប្រកបនៅភ្នែកហើយបច្ចុប្បន្នកាលនេះគឺពុទ្ធសាសនាបណ្ឌិតរងនេះគឺជាទីកន្លែងដែលសម្រាប់ធ្វើជាសារមន្ទីរជាតិនៅសារមន្ទីរជាតិរបស់ខ្មែរយើងនៅក្នុងខេត្តខ្លាំងតែម្ដងបាច់អង្គ